ដោយមើលឃើញពីផលលំបាករបស់រដ្ឋាភិបាលអ៊ុយក្រែននិងទុកវេទនាឥតគណនីបាទរបស់ប្រជាពលរដ្ឋអ៊ុយក្រែនផងដែរនោះបើដោយសារតែភ្លើងសង្គ្រាមដែលបាននឹងកំពុងឆាបឆេះបាទកាន់តែសន្ធោសន្ធៅដែលគ្មានសញ្ញាបញ្ចប់នៅពេលណាឲ្យប្រកាសនោះឡើយម្ចាស់បំណុលអន្តរជាតិបានអនុញ្ញាតឲ្យរដ្ឋាភិបាលអ៊ុយក្រែនបាទរៀបចំអន្តានឡើងវិញរហូតដល់ទៅ20,000,000,000ដុល្លារអាមេរិកឯណោះបាទទូយ៉ាងណាក៏ដោយចុះវាគ្រាន់តែជាបំណុលមួយផ្នែកបាទមួយចំណែកតូចប៉ុណ្ណោះគណៈដែលបំណុលសរុបរបស់ប្រទេសដែលមានប្រជាជនសរុបប្រមាណ738,000,000នេះកំពុងតែពួនបាទពួនគោដោយភ្នំរហូតដល់ទៅជាង140,000,000ដុល្លារអាមេរិកឯណោះបាទនេះតាមការចេញផ្សាយដោយសារព័ត៌មានបាទអន្តរជាតិធំធំបាទរដ្ឋាភិបាលអ៊ុយក្រែនបានប្រកាសថាអ្នកកាន់កាប់សញ្ញាប័ណ្ណឬម្ចាស់បំណុលអន្តរជាតិរបស់ខ្លួនក្រាបបានអនុម័តបាជាផ្លូវការដោយអនុញ្ញាតឲ្យខ្លួនរៀបចំអន្តានឡើងវិញរហូតដល់ទៅជាង200,000,000ដុល្លារអាមេរិកគណៈសង្គ្រាមរបស់ប្រទេសនេះជាមួយនឹងរុស្ស៊ីបន្តអូសបន្លាយតាំងពីដើមឆ្នាំ2022រហូតមកទល់នឹងពេលនេះបាទទីក្រុងគៀវបានអះអាងថាជាង 97% បាទនៃអ្នកកាន់កាប់សញ្ញាប័ណ្ណឬម្ចាស់បំណុលអន្តរជាតិរបស់ខ្លួនបានអនុម័តបាទផែនការរៀបចំអន្តានឡើងវិញហើយវានឹងកាត់បន្ថយទំហំសញ្ញាប័ណ្ណអន្តរជាតិរបស់ប្រទេសអ៊ុយក្រែនបានជាង 1/3 បាទដែលធ្វើឲ្យខ្លួននឹងអាចបំពេញបាទតាមបាទបានបាទអាចក្រាបបំពេញបានតាមលក្ខខណ្ឌតម្រូវរបស់ស្ថាប័ន IMF បាទដើម្បីធានាបានថាបំណុលរបស់អ៊ុយក្រែនស្ថិតបាទក្រោមការគ្រប់គ្រងបានបាទទោះយ៉ាងណាក៏ដោយចុះបាទទុនជនបាទការរៀបចំអន្តានឡើងវិញក្នុងទំហំទឹកប្រាក់$200,000,000មួយនេះបានគ្រប់ដណ្ដប់បាទត្រឹមតែប្រមាណ 15% ប៉ុណ្ណោះនៃបំណុលសរុបរបស់អ៊ុយក្រែនដែលមានរហូតដល់ទៅជាង140,000,000ដុល្លារអាមេរិកឯណោះបាទហើយទោះបីជាការរៀបចំអន្តានឡើងវិញនេះបានធ្វើឲ្យអ៊ុយក្រែនធូរស្រាលអាចដកដង្ហើមស្រួលបានមួយរយៈពេលខ្លីយ៉ាងណាក៏ដោយចុះក៏រដ្ឋមន្ត្រីបក្រាក្រសួងហិរញ្ញវត្ថុអ៊ុយក្រែននឹងបានលើកឡើងថាហិរញ្ញវត្ថុរបស់អ៊ុយក្រែននៅតែស្ថិតក្រោមសម្ពាធបាទពីសង្គ្រាមរុស្ស៊ីដដែលនឹងបាទទន្ទឹមនេះបក្រាប្រទេសអ៊ុយក្រែនក៏មានបាទកម្រងរៀបចំអន្តានឡើងវិញលើបំណុលដែលតាក់ទងនឹងផលិតផលក្នុងស្រុកសរុបចំនួនបាទ2,600,000,000ដុល្លារអាមេរិកបន្ថែមទៀតនឹងស្វែងរកការគ្រប់គ្រងបន្ថែមទៀតពីបណ្ដាម្ចាស់បំណុលលោកខាងលិចបាទនៅឆ្នាំក្រោយផងដែរបាទ